ូមបងប្អូនជួយចុច Subscribe ឬកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗវីដេអូសុខភាពនៅក្នុងថ្ងៃនេះសូមជូនខែក្តៅកុំឲ្យកូនតូចញ៉ាំអាហារប្រមាណមុខនេះឲ្យសោះចំណីចំណុកគឺជារឿងសំខាន់ដែលម៉ាក់ប៉ាត្រូវយកចិត្តទុកដាក់នៅពេលអាកាសធាតុក្តៅខ្លាំងបែបនេះខាងក្រោមនេះគឺជាពពុះអាហារដែលយើងមិនត្រូវឲ្យកូនតូចៗញ៉ាំនោះទេព្រោះអាចធ្វើឲ្យខ្វះជាតិទឹកប្រព័ន្ធរំលាយអាហារចុះខ្សោយទៅជារាគឬក៏ក្អួតចង្អោរ1អាហារហឹរកូនក្មេងមានប្រព័ន្ធភាពស៊ាំខ្សោយត្រូវការអាហារមានជីវជាតិការណែនាំពពុះអាហារហឹរវាមិនជួយដល់ការលូតលាស់ទេគឺងាយមានបញ្ហាក្រពះពោះវៀនទៅវិញទី2អាហារក្តៅឬខ្លាញ់មេកំពុងតែក្តៅខ្លាំងបើយើងឲ្យកូនញ៉ាំអាហារក្តៅៗថែមទាំងមានខ្លាញ់ទៀតពិសេសគឺពពុះអាហារបំពងកាន់តែធ្ងន់ធ្ងរមិនខាន3អាហារត្រជាក់ខ្លាំងក្តៅខ្លាំងបែបនេះទាំងក្មេងទាំងចាស់ច្បាស់ជាចង់ញ៉ាំរបស់ត្រជាក់ហើយតែបើមិនចង់មានបញ្ហាសុខភាពម៉ាក់ប៉ាមិនត្រូវឲ្យកូនញ៉ាំទឹកឬអាហារចំណីណាដែលត្រជាក់ខ្លាំងដូចជាទឹកកកឈូសឬការ៉េមនោះទេទី4អាហារផ្អែមខ្លាំងកូនក្មេង10ទាំង10គឺចូលចិត្តចំណីផ្អែមតែយើងគួរកំណត់ឬជ្រើសរើសចំណីអាហារដែលមានជាតិស្ករតិចមិនត្រូវផ្អែមខ្លាំងឲ្យកូនញ៉ាំទៅរាងកាយកូនមិនបាត់បង់ជាតិទឹក5អាហារកំប៉ុងអាហារឬភេសជ្ជៈកំប៉ុងមិនសម្បូរសារធាតុចិញ្ចឹមនោះទេផ្អែមក៏ផ្អែមឯខ្លះទៀតមានជាតិកាឬមានដាក់សារធាតុគីមីដើម្បីរក្សាទុកបានយូរវាមិនល្អចំពោះសុខភាពនោះទេដូច្នេះសូមកុំឲ្យកូនញ៉ាំអី